បាទសូមគោរពតាមហើយបាទត្រឡប់ផ្សាយថ្មីជាមួយនឹងវីដេអូរបស់ខ្ញុំបាទថាយ៉ាងមិញគឺថ្ងៃនេះខ្ញុំមកប្រមូលលើ channel 2 channel ថ្ងៃនេះ channel ដែលគាត់បានឆាត់ខ្ញុំហើយខ្ញុំជួយគាត់ពីលក្ខណៈថាមកជួយដែរគឺថាគាត់បានជួយខ្ញុំពីមុនមកដែរគឺ2 channel យើងនិយាយគឺថាក្នុងវីដេអូរបស់ខ្ញុំអត់សូវមានអ្នកពីយូរច្រើនទេគាត់ថាវាមានតិចដែរគាត់ថាយើងចូលបានជួយមកហើយhd នេះពីតាមខាងលើហ្នឹងហើយតែគាត់មានធ្វើវីដេអូបែបថាដូចជា vlog ដូចជាបែបកែសបាយសបាយយើងក៏ទៅចូលក្នុងវីដេអូជួយ share វីដេអូគាត់តែមើលដើម្បីធ្វើវីដេអូគាត់ដើម្បីជំនួសវិញគេថាមុនថាយើងធ្វើបានជោគជ័យគឺយើងត្រូវធ្វើម្ដងទៀតក្នុងពីមិនទៅច្រើនទៀតហើយឆានែលទី2ដែលមានឈ្មោះថាKMC Gamer ហ្នឹងហើយដែលខ្ញុំដាក់នៅខាងលើហ្នឹងដែរសម្រាប់ហ្នឹងហើយលោកចូលចុច Subscribe ផងព្រោះថាវីដេអូរបស់គាត់គឺធ្វើពី Game ហើយជាខ្លាំងដែរដូចជា Mobile Legend អញ្ចឹងដែរគាត់បានថតជួយគុំហើយដែលផ្សេងឲ្យគេសុបាយអញ្ចឹងដែរហើយគាត់ក៏បានបងប្អូនជួយគ្នាទៅវិញទៅមកហើយបាទរកដឹងដើម្បីទទួលបានវីដេអូពីខ្ញុំមកថ្មីថ្មីផងដែរហើយអូខេឥឡូវជួយ share វីដេអូទៅចូលទៅមួយដែរដើម្បីថាអ្នកមួយដែរដើម្បីការយូរការអីចឹងណាដើម្បីចូលឲ្យគេចូលឃើញទៅក្នុងការប្រមូលពី channel ហ្នឹងដើម្បីឲ្យគាត់បានឃើញហើយចូលក្នុងWe don't want to give me the button, I am so chopped.